្នាលោកពទានជួយទៅអតិថិជនតខបនទៅទៅលោកសូមឲ្យលោកបណ្ឌិតទទួលបាននៅសេចក្តីសុខសេចក្តីចម្រើននៅក្នុងសុខសេចក្តីភពជាភយោគភាពតរៀងទៅសម្រាប់កូនខ្មែរទាំងអស់មានឆន្ទៈនិងអបមកសេចក្តីខ្ពស់ណាស់សម្រាប់ជាតិមានតែអង្គហើយតូនហើយអគិរង្គវត្តយ៉ាងកាយយោបព្វវឹងអតិសេសតិភិធោអបេតវិញ្ញាណោអ្នករដ្ឋានវកលង្ការថាកាយនេះមិននៅយូរប្រមាណឡើយតែមានវិញ្ញាណតែប្រហើយជាកាយគិតកំពងចោលប៉ុន្តែពេលសង្កត់នៅលើផែនដីដូចជាអង្កត់អង្រុបប្រយោជន៍គ្មាននៅពេលនេះស័កតំណាស់នៅលើតាមិឈុះមិនទឹកមិនបានខ្លោចតបជាមួយនឹងប្រជាពលរដ្ឋកំពុងតែរងទុក្ខទោមនីចំពោះបន្តិចនោះទេមិនទឹកមិនបានខ្លោចតបឬក៏ថាអរគុណមួយម៉ាត់គូមិនតែបានបានប៉ុន្តែទោះបីថាលោកមិនទឹកមិនបានអរគុណឬក៏មិនបានឃើញពុទ្ធបរិស័ទវិជានារីខ្មែរកំពុងមករងទុក្ខចំពោះមុខរបស់លោក